情不會淡，猛風再吹而不散，愁雲和月之間也不孤單，你足已傾城的兩眼，教花與草還璀璨，然而眉目彷彿飄散，有一絲慨嘆，流水透徹將我倆，沿路滿布風霜也雪亮，天空灰暗，愛得到了景仰。世間什麼愛叫純潔？你今年花陣似紅蝴蝶，飽經挫折，傷口淌血都不知會磨滅。世間什麼愛叫純潔？主宰絕望仍力竭，留守最尾一起，哪怕力竭。អ្នកដឡងផឹកមួយពេងតាមកហើយអូបងឆាយជឿមកហើយឆាយជឿបងឆាយជឿមកអង្គុយចុះទៅបងឆាយជឿបានមិនក៏ថ្ងៃនេះហៅមកហូបអីអញ្ចឹងពួកយើងមកគ្រួសារខានសប្បាយចិត្តអញ្ចឹងយូរហើយមានរឿងជាច្រើនគួរអបអរមែនហើយគូកំណត់ណាគេឬក៏អ្នកស្រីតូចទី2មានកហើយហ៎មិនលឿនម្លឹងទេតែអ្នកដំបងដែលត្រូវអបអរគឺអ្នកម៉ែមែនហើយរឿងទី1គឺខ្ញុំឈប់ធ្វើអណ្ដាកលឹបក្បាលទៀតឈប់ឲ្យគេធ្វើបាបសមនឹងអបអរទេរឿងទី2គឺកូនប្រសាល្អខ្ញុំពេលនេះដឹងក្តីហើយគេថាគេក្លាហានសមនឹងជឿជាក់ថាអាចកាន់សោធំបានគ្រប់ពេលលោកថាសមនឹងអបអរទេការងារពីបានចឹងក៏ព្រមដែរអីអ្នកប្រុសទី2សូមសរសើរលោកថ្ងៃនេះយ៉ាងណាក៏ត្រូវផឹកឲ្យស្វឹងបានផឹកឲ្យស្វឹងម្ដងទៅនៅមេរឿងទី3ទៀតគឺខ្ញុំអាចនឹងឆាប់បានដកខ្លួនសង្ឃឹមថាមិនយូរទៀតទេខ្ញុំនឹងអាចធ្វើជាអ្នកស្រីដែលសោយសុខម្នាក់បានអញ្ចឹងបងឆាយជាវគួរតែជួយអបអរខ្ញុំដែរទេរឿងនេះមិនគួរអបអរទេហេតុអីទៅគ្រប់គ្នាដឹងទេថាមួយរយៈមុននេះអ្នកស្រីទី4ប្រាប់ខ្ញុំថាឆាយជាវចង់ទៅស្រួលទេតែបើខំថ្មិញធ្វើបន្តទៅជារឿងពិបាកពេលនេះនាងក៏ធ្វើរឿងដែលស្រួលហើយរឿងពិបាកក៏ទុកឲ្យខ្ញុំធ្វើមិនកើតទៅណបានទេចង់ទៅជាមួយគ្នាចង់ទ្រាំជាមួយគ្នាលោកឆាយជាវខ្ញុំដឹងថាលោកទ្រាំបានមកខ្ញុំលើកជូនលោកមកពេងទៅចុះអត់ទេមិនផឹកថាមិនត្រូវមេតបធំអាចនឹងឆាប់មកវិញលោកមិនបាយរងកំហឹងពីផឹងខឹងទៀតទេក៏ត្រូវដែរមកផឹកមកពេងទៅកុំចិត្តចង្អៀតពេកសប្បាយចិត្តមែនទេឆាយជីវមិនអាចចិត្តចង្អៀតទេត្រូវទេមកបងឆាយជីវជួយមកពួកយើងនឹងជួយពីចឹងមិនចឹងចាំពុកឯងសិនទៅបានទីអ្នកស្រីទី3និយាយស្អីហ្នឹងចាំថាកែជាងហ៎មែនហើយទីបំផុតកូនប្រុសខ្ញុំព្រមកាន់សោធំហើយបើលោកម្ចាស់ដឹងច្បាស់ជាសប្បាយចិត្តណាស់ត្រែពាក្យចឹងឯងគួរតែរៀបកៅអីមួយឲ្យពុកឯងឲ្យគាត់ដឹងថាឯងដឹងក្តីហើយត្រូវមែនតាមកដាក់ត្រង់នេះដាក់ត្រង់ខិនតិចទៅល្អអូផឹកស្រាមកបានពុកទុកចិត្តចុះថ្ងៃក្រោយខ្ញុំមិនអាចពុកខកចិត្តឡើយមួយពេលនេះខ្ញុំជូនពុកឡោះមកពួកយើងជុលមួយទៅល្អមកលើកបាច់ជុលបងឆាយជាវមិនក៏ងើបលឿនម្លេះដេកមិនលូអេហើយថាទៅយកទឹកយកមកឲ្យបងលុបលាងខ្លួនមកបងចង់ទៅសាលាស្រុកភ្លាមពេលនេះមេឃមិនទាន់ភ្លឺទេ
ធម្មតាបងកម្រទៅលឿនអញ្ចឹងណា មិនដឹងយ៉ាងម៉េចទេមានអារម្មណ៍ថាមិនស្ងប់ចេះតែយល់ថានឹងមានរឿងកើតឡើង អញ្ចឹងបានខ្ញុំទៅយកទឹកឲ្យបងលុបលាងខ្លួនចោះ ខ្ញុំចែកហើយម៉ែទី4ខ្ញុំទៅទៀមសិន អ្នកស្រីទី4អ្នកស្រីទី4 សេនាប្រមុខ សេនាប្រមុខសូមទូលអ្នកស្រីទី4ដែលមករំខានទាំងព្រឹកបែបនេះឆៃទៅ បាទទៅ សេនាប្រមុខ សេនាប្រមុខតើមានរឿងអ្វីកាត់ឡើងទៅ អ្នកស្រីទី4គឺចោះឲ្យឆ្លើយសំណួរខ្ញុំមកអ្នកស្រីទី4នាងស្គាល់ប្រុសម្ចាស់ឆ្កែមួកដែកយ៉ងទ័រមែនទេ មែន ស្គាល់គេយូរប៉ុណ្ណា លើសពី20ឆ្នាំ ស្គាល់គេបែបណា ពីមុនខ្ញុំធ្វើចុងភៅនៅសំណាក់ទ្រង់ដូច្នេះក៏ស្គាល់ នៅពេលដែលនាងចាច់ចេញពីសំណាក់គេជប់គេប៉ុន្មានដងទៀត 3 ដង មានផ្ញើសមុទ្រទៅមកទេ មាន ប៉ុន្មានដង 4 ដង ខ្លឹមសារទាំង4នេះនិយាយពីឲ្យឆាប់ប្រាប់ខ្ញុំម្ដងមួយមក លោកម្ចាស់នៅក្រោមកម្រាលក្រែននោះមានលក្ខកំណត់ហេតុមួយមិនដឹងថាអាចជួយដល់ពួកលោកបានឬអត់ អ្នកស្រីទី4នៅចាំថាលើកមុនពេលដែលខ្ញុំជួបនាងស៊ូនាងថាម៉េចទេ ចាំសួរថាមានរឿងលាក់បាំងនឹងលោកឬក៏អត់ ចុះនាងឆ្លើយបែបណា ខ្ញុំថាគ្មានទេ ហើយនេះជាអ្វីទៅក្នុងសម្បត្តិចុងក្រោយប្រងម្ចាស់ឆ្កែនោះប្រាប់ថាពួកมันនឹងវិលុកបកវិញក្នុងពេល3ខែថាពួកចៅរួមវិញនឹងបរាជ័យប្រាប់ឲ្យនាងកុំឲ្យភ័យអីនាងបានសម្បត្តិហេតុឲ្យបានជាមិនផ្ដោតមិននឹងឲ្យខ្ញុំបាទនាងគ្មានចិត្តលាក់បាំងនេះជាអ្វីនាងស៊ីក្នុងជួយក្រៅមែនទេ ហើយលោកស្រីទី4មិននឹងអាចស៊ីក្នុងជួយក្រៅទៅគាត់ជាអ្នករកស៊ីត្រឹមត្រូវ មែនហើយគេមិនអាចឡើយយល់ច្រឡំទេដឹងមិនអាចទេសេនាប្រមុ សេ ខ នាប្រមុខយល់ច្រឡំទេ មែនហើយយល់ច្រឡំទេ យល់ច្រឡំទេ សេនាប្រមុខខ្ញុំស្គាល់គ្នានឹងព្រះអង្គម្ចាស់មួកដែកអ្នកអូស៊ីទាំងអស់សុទ្ធតែដឹងខ្ញុំមិនដែលមានការលាក់បាំងនឹងអ្នកណាឡើយខ្ញុំផ្ញើសម្បត្តិទៅមកសួរសុខទុក្ខគ្នានឹងគាត់មានអីចម្លែកទៅ ពីជុំមុននៅវាងជាលើនាងបាននិយាយនៅចំពោះមុខអ្នកគ្រប់គ្នាថាឆ្កែมันចិត្តវាចូលមកអូស៊ីហើយហេតុអីបានជានាងនិយាយអញ្ចឹងប្រងម្ចាស់ឆ្កែនោះផ្ដោតដំណឹងសម្ងាត់អីឲ្យនាង វាត្រឹមតែជាការវិភាគរបស់ខ្ញុំមិនបានន័យថាខ្ញុំមិនគោរពទ័ពថៃពេញនោះទេ ថ្ងៃទី6ខែ7នាងបានសរសេរកំណត់ហេតុថាសូមប្រងម្ចាស់ថៃរសាសង្ឃឹមថាចៅរួមវិញកំវីលោកអូស៊ីបែបនេះមិនគោរពដល់កងទ័ពថៃពេញទេ ខ្ញុំត្រឹមជាអ្នករស់ស៊ីធម្មតាម្នាក់ខ្ញុំបារម្ភតែពីសុវត្ថិភាពអ្នកផ្ទះខ្ញុំនិងបារម្ភរឿងរាអូស៊ីមានកងហូបឬអត់ខ្ញុំមិនចង់ធ្វើសង្គ្រាមបែបនេះក៏មិនបានន័យថាមិនគោរពកងទ័ពថៃពេញដែរ 28ខែ7ជាជប់ថ្ងៃមុនដែលកងទ័ពថៃពេញវិចូល2ថ្ងៃនាងសរសេរសម្បត្តិនៅក្នុងនេះសង្ឃឹមថាកងទ័ពឈិញក្លាហានបន្តិចឲ្យឆាប់ជួយឈ្នះចៅរួមវិញមួយហ្វុងឲ្យបានមួយចាំមួយវងយ៉ាងម៉េចទៅ សេនាប្រមុខដំបងខ្ញុំមានការយល់ច្រឡំខ្លះលើទ័ពថៃពេញមែន នាងមិនចាំឲ្យបោះស្រាយទេពីដើមដល់ចប់នាងឈោះខាងឆ្កែมันមករហូត លោកអាចមើលបាននៅថ្ងៃទី2ខែ8ខ្ញុំសរសេរបែបនេះអារម្មណ៍ខ្ញុំពេលនេះនឹងណូទ័ពថៃពេញចូលក្រុងមានភាពតឹងរឹងល្អចំពោះប្រជារាស្ត្រនៅមានថ្ងៃទី4ខែ8ទៀតខ្ញុំសរសេរបែបនេះថ្ងៃនេះខ្ញុំបានជួបនឹងសេនាប្រមុខគាត់ខ្ចីអង្គពីពួកយើង3ភាគធ្វើជាស្បៀងខ្ញុំយល់ថាម្នាក់នេះពិតជាស្មោះត្រង់ណាស់ អ្នកស្រីទី4នាងពិតជាមិនធម្មតាក្នុងពេលដ៏ខ្លីសោះនៅឃើញពាក្យលើកដំកើងពួកយើងយ៉ាងហ្នឹងស្ដាយណាស់គ្រប់យ៉ាងដែលនាងនិយាយគឺសុទ្ធតែពាក្យកុហក ខ្ញុំមិនបានកុហកមិនជឿលោកអាចមើលខ្លួនឯងបាន នាងសពកងទ័ពថៃពេញពួកយើងដល់ចឹងតាំងពីពួកយើងចូលមកក្រុងនេះនាងមិនបានសរសេរកំណត់ហេតុទៀតទេ ហើយយ៉ាមិនក៏អញ្ចឹងហ៎
អ្នកស្រីទី4នាងសរសេរណែណាទៅ ឲ្យខ្ញុំមើល ឃើញហាណែណា មិនក៏ទៅទេស្អាតអញ្ចឹង សេនាប្រមុខប្រហែលជាមានអ្នកលេងល្បែងនៅក្រៅក្នុងពួកយើងខឹងនាំអ្នកស្រីទី4ទៅខ្ញុំត្រូវការសួរចម្លើយគេដល់ផ្ទាល់ កុំអីកុំអី តែការយល់ច្រឡំទេ កុំអី អ្នកស្រីទី4ជើញ ពីចឹងម៉ែប្រគល់សោធំនេះឲ្យឯងគ្រួសារនេះក៏ប្រគល់ឲ្យឯងម៉ែឆាប់មកវិញទេមើលទេមិនបានល្អ ម៉ែទី4ទៅតែប្រយ័ត្នដើរទៅ បងថ្លៃ ដើរទៅ កុំអីប្រយ័ត្នផងប្អូនទី4ប្រយ័ត្នណា អូនប្រុស អេបងថ្លៃពេលនេះធ្វើយ៉ាងម៉េចទៅ ធ្វើមិនទៅ បងឆាយជីវហើយមេក្រុមរងតាមតោងខ្ញុំក៏អត់បានការអីដែរខ្ញុំពិតជាគ្មានដងរ៉ែមាសមែនមិនទាំងអាចមានប្រាក់បរិច្ចាគឲ្យពួកលោកទៅអើយធ្វើអញ្ចឹងគឺលំបាកដល់ខ្ញុំតើ ខ្ញុំក៏មិនចង់ដែរខ្ញុំត្រូវផឹងខឹងបខំឲ្យវេទនាដែរអញ្ចឹងចុះបរិច្ចាគពី 3000 ដំណឹងសិនមកខ្ញុំយកឲ្យគេសិន ពី 3000 ដំឡឹងហឺបងជីវបងបើកភ្នែកមើលឲ្យធំទៅទៀមតាមផ្លូវបើកតិចណាស់គ្មានការងារធ្វើអ្មេចនឹងមានអ្នកទៅកន្លែងខ្ញុំទិញក៏បានទៅអើយពេលនេះគ្រប់គ្នាសុទ្ធតែហូបបបរនិងដំឡូងដោយទៀមខ្ញុំនេះយ៉ាងអញ្ចឹងបើកមួយថ្ងៃគិតមួយថ្ងៃតែប៉ុណ្ណោះអើយ បងឆាយជឿនៅទីនេះគឺល្អណាស់ កាត់អី អ្នកស្រីទី4ត្រូវសេនាប្រមុខចាប់ទៅហើយ មិនក៏អញ្ចឹង សេនាប្រមុខថាអ្នកស្រីទី4ជួយអ្នកក្រៅតែឆាយមួយសម្បត្តិដែលប្រងម្ចាស់ផ្ញើឲ្យគាត់ហើយម្ចាស់ទៀត2ថ្ងៃមុននៅបានជឹងលើគាត់ថាទ័ពឈិញចិត្តវិបកហើយរឿងនេះពួកយើងក៏បានដឹង មេក្រុម មានកាយទៅអាមូអូចង់ប្រាប់ជើងថាប្រមូលប្រាក់ការពារបាន500ដំឡឹងហើយ លោកម្ចាស់ខឹងប្រាប់មកលោកចង់យ៉ាងម៉េចគូបំណងលោកគឺស្អី ហើយដែលបានជើងនៅជ័យខុសប្រធានបទបានមកឈឺក្បាលហើយវិញយើងសួរថាប្រមូលថ្លៃការពារ សម្ដេចនៅស្រីទី4និយាយនៅវាងជើងលើក៏សេនាប្រមុខដឹងគ្រប់គ្នាគឺសិតតែមើលដឹងថាអ្នកណាគឺជាអ្នកលេងល្បិចនៅពីក្រោយ អើយយើងចង់សួរថាតើពេលណាប្រមូលប្រាក់បានគ្រប់ទៅ ចង់យ៉ាងម៉េចឆាប់ប្រាប់មកខ្ញុំច្បាស់ជាធ្វើបាន ណែ5ថ្ងៃយើងឲ្យពេលឯង5ថ្ងៃទៀតបើនៅតែប្រមូលមិនបានគ្រប់ទេនោះឯងទៅស្រុកកំណើតទៅធ្វើស្រែទៅអាអត់បានការអើយ សូមគោរពសេនាប្រមុខខ្ញុំមេក្រុមរងក្រុមការពារ ខ្ញុំស្គាល់ឯងឆាយជូមានការអី ឮថាអ្នកស្រីទី4ឈិងហ្វឹងនៀនត្រូវលោកចាប់គឺខ្ញុំជាមិត្តភក្តិគាត់ចង់ចូលទៅមើលគាត់ទៅសេនាប្រមុខអ្នកស្រីទី4អ្នកល្បីឈ្មោះនៅអូស៊ីពេលនេះឃុំគេនៅឯណាក៏មិនដឹងដែរធ្វើអញ្ចឹងប៉ះពាល់ដល់ចិត្តរាជណា ពេលនេះយើងបញ្ញាប់ទៅស៊ូជើរឿងមើលខាងផៅឈីយើងប្រគល់ឲ្យផឹងខឹងរ៉ាប់រងបើចង់ស្នាយនោះទៅប្រាប់គេទៅចេញដំណើរ តើ អេអាចចឹងមកវិញហើយអាចចឹងយ៉ាងម៉េចហើយឆៃជីវថាវិញ ឃុំអ្នកស្រីទី4នៅឯណា ឆាយជឿថាសេនាប្រមុខប្រគល់ម៉ៃទី4ឲ្យផឹងខឹងខ្ញុំសួរផឹងខឹងគេមិនព្រមប្រាប់ថាឃុំណែណាទេ អូយ វីវោហើយ ពួកឯងចង់ជួបប្អូនទី4ណាស់ហ៎ព្រឹកមិញខ្ញុំបានជួបគេជជែកគ្នាអស់មួយយាមទៀត បងធំបងបានទៅជួបប្អូនទី4ណាគេឃុំនៅឯណាទៅ ហើយយ៉ាគេវេទនាណាស់ចូលទៅដល់ភ្លាមក៏ត្រូវសេនាប្រមុខវាយ40ដំបងវាយដល់សន្លប់ហើយក៏យកទឹកមកជះឲ្យភ្ញាក់ហើយក៏វាយដល់សន្លប់ទៀតខ្ញុំវាទៅមើលគេមិនស្គាល់មុខគេស្លេកស្លាំងដូចกระดาษសឈាមពេញខ្លួនគួរឲ្យអាណិតណាស់ ម៉ែកុហក កុំមកបំភ័យពួកយើងនោះ ម៉ែធំចូលម៉ៃទី4ប្រាប់ម៉ែថាមិនខ្លះទៅ អត់ទេប្អូនទី4ថាមនុស្សម្នាក់ពេលអស់សង្ឃឹមមែនតែនមានរឿងជាច្រើនស្រាប់តែគិតយល់មួយរំពេញគេប្រាប់ខ្ញុំថាគេមិនចង់ត្រូវឃុំក្នុងគុកឡើយព្រោះនៅក្នុងគុកមួយយាមគឺដូចនៅក្នុងនោះអស់10ឆ្នាំគ្រប់គ្នាកុំស្ដាប់គេកំពុងតែកុហក
ខ្ញុំក៏ហក់ច្រើនជាងអ្នកណាទាំងអស់មើលកសែភ្នែកគេចុះមិននឹងណូកំពុងក៏ហក់ច្បាស់ណាស់ ម៉ែទី4មានផ្ដាំដល់ពួកខ្ញុំដែរទេ មានគេបានឲ្យខ្ញុំប្រាប់គ្រប់គ្នាថាប្រើគ្រប់ល្បិចកលដើម្បីដណ្ដើមគ្នាទៅមកអត់ប្រយោជន៍ទេគេថាគេគិតយល់ហើយគេប្រាប់ឲ្យឯងប្រគល់កូនសៅធំឲ្យទៅពីវិនគេគ្រាន់តែចង់ឆាប់ចេញពីគុកប៉ុណ្ណោះទេណាគ្រប់គ្នាកុំស្ដាប់គេនិយាយផ្ដេសផ្ដាសអ្នកនៅអូស៊ីសុទ្ធតែមិនដឹងថាអ្នកស្រីទី4នៅឯណាបាយជាឲ្យគេតែម្នាក់ទៅមើលវាទៅមិនរួចទេ ហើយដៃក៏ទៅមិនរួចនោះបើខ្ញុំឲ្យអ្នកស្រីធំចូលទៅមើលគាត់ច្បាស់ជាអាចចូលទៅមើលបានហើយតើចូលទេ បងថ្លៃ បងស្រីធំទូទាំងអូស៊ីគឺមានតែម្នាក់គត់ដែលអាចជួយប៉ៅឈីបានគឺខ្ញុំម្នាក់នេះហើយ បងថ្លៃចុះបងចង់បានអីប្រាក់ដាក់តម្លៃឲ្យខ្ញុំមកចោះ សូមទោះខ្ញុំមិនចង់បានប្រាក់ឡើយ ហើយចុះបងចង់បានអីទៅ អ្នកគូសាជើងទាំងអស់គឺសុទ្ធតែជាសម្រាប់មានតែពួកអ្នកស្រីធំទេដែលច្រឡំខ្ញុំគ្រប់គាត់ជាងគេអ្នកស្រីធំឲ្យខ្ញុំច្បាស់ជាជួយបង បង កុំលេងស្និទ្ធនេះអីឆាប់នាំគ្នាទៅបងអ្នកស្រីធំទៅអ្នកស្រីទី4ពួកឯងកំពុងតែក្តៅខ្លួនឆាប់ជួយគេចេញមកហើយនាំគេទៅពេទ្យទៅមិនចឹងទេនោះបើគេស្លាប់ក្នុងគុកគឺសុទ្ធតែពួកឯងគឺជាអ្នកបង្កឡើង លបងហ្វាំងលបងយ៉ង មេក្រុមរង បងចាញ់ធ្វើការហើយ មែនហើយមានការអី អត់ទេពួកបងជាអ្នកយាមគុកធំខ្ញុំមានការចង់ឲ្យពួកបងជួយទីនេះមានប្រាក់ខ្លះពួកបងយកទៅផឹកតែទៅ 50ដំឡឹង ខ្ញុំចង់ចូលទៅក្នុងគុកមើលមនុស្សម្នាក់ បានចង់ជួបអ្នកណាក៏បាន ខ្ញុំចង់ជុំដល់ស្រីទី4ខាងប៉ៅឈី បងឆាយជីវប្រាក់នេះបងយកទៅវិញចុះ ខ្ញុំជួលមកផ្លេតតែប៉ុណ្ណោះទេអញ្ចេះចុះចាំខ្ញុំថែមឲ្យទេ បងឆាយជីវឲ្យពួកខ្ញុំច្រើនជាងនេះក៏អត់បានការដែរខាងប៉ៅឈីមិនអាចឃុំនៅក្នុងគុកធំទេពេលនេះគាត់ត្រូវឃុំនៅកន្លែងណាគ្មានអ្នកណាដឹងនោះទេ អ្នកដន្លងអ្នកដន្លងក្រែងថាឈឺក្បាលមិនបញ្ឆាប់សម្រាកទៅ ខ្ញុំមិនចង់ឆាប់ចូលដេកពេលដេកក៏យល់សពអាក្រក់ទាំងនោះយប់ហើយទៅណានឹងខ្ញុំចង់ទៅបណ្ដែតកុំតាំងសុំក្តីសុខឲ្យម៉ែទី4 មែនហើយពួកខ្ញុំជួយអីមិនបានមានតែសង្ឃឹមថាទេវតាថែរក្សាអ្នកស្រីទី4 អញ្ចឹងឆាប់ទៅឆាប់មកណា កុំគិតច្រើនឆាប់ចូលសម្រាកទៅ រាត្រីសួស្តីអ្នកម៉ែ អ្នកស្រីធំនៅទីនេះម្នាក់ឯងធ្វើអី អ្នកស្រីធំ ម៉ែ ធ្វើអីឯងមិនបានមែនចាំស្អែកមកវិញមិនបានណែចាំបាច់មកវិញទាំងយប់ដែរ អ្នកម៉ែខ្ញុំមិនចង់នៅសូម្បីតែបន្តិចទីនេះទើបជាផ្ទះខ្ញុំ ពីវិនក្រោយពេលឯងគ្រប់គ្រងឈិញហ្វាំងនៀនរឿងទី1ដែលត្រូវធ្វើគឺបរិច្ចាគអង្គ5000តោនឲ្យទ័ពថៃភីង តែទ័ពថៃភីងមិនបានស្នើពួកយើងបរិច្ចាគអង្គថែមឲ្យពួកគេឡើយក ូនប្រុសលើកនេះឯងអាចគ្រប់គ្រងឈិញហ្វាំងនៀនជាថ្មីពឹងលើសេនាប្រមុខនិងទ័ពថៃភីងទាំងនោះណាអរគុណពួកគេជាការគួរដឹងទេ មែនហើយអ្នកស្រីធំនិយាយត្រូវពួកយើងគួរតែអរគុណដល់ពួកគេក៏ត្រូវដែរពេលណាសេនាប្រមុខនោះមកវិញ ឮអ៊ំប្រុសឯងថា2ថ្ងៃទៀតនឹងមកអូស៊ីវិញអ៊ំប្រុសឯងនៅថាមានឱកាសនឹងណែនាំឯងឲ្យគេស្គាល់ឆាប់ប្រាប់ពីចឹងទៅ ពីចាញ់កញ្ជ្រោង
ងកញ្ចាស់នោះស្រាប់តែទទួលជាងពីវិនមកវិញទាំងយំ ម៉ែថាពួកគេមានផែនការហើយនៅលើកញ្ជ្រោងកញ្ចាស់នោះថាចង់បរិច្ចាគអង្គ5000តោនឲ្យសេនាប្រមុខនោះទៀតឯងឆាប់ឲ្យកូនសៅធំទៅគេទៅមិនអញ្ចឹងអ្នកស្រីទី4នឹងគ្រោះច្រើនជាងលៀបក៏មិនដឹងថាពួកគេធ្វើបាបគាត់ដល់ថ្នាក់ណា ឲ្យសៅមួយម៉ែឲ្យសៅមួយម៉ែមក ណែម៉ែ អាចឹងមិញម៉ែនៅក្នុងបន្ទប់តែងយល់សពអាក្រក់មួយដូចគ្នារហូតម៉ែឃើញប្អូនទី4ត្រូវគេវាយមិនឈប់ពួកគេចង់ដណ្ដើមយកកូនសៅធំនោះពេលប្អូនទី4ចិត្តដាច់ខ្យល់នៅបដូរជីវិតក្តោបសៅធំនោះមិនលែងនៅថាប្រកុលឲ្យឯងទៀត ណែម៉ែមិនថាកងទ័ពថៃភិញទៅដល់ទីណានឹងរក្សាសុវត្ថិភាពកន្លែងនោះអ៊ូស៊ីក៏ដូចគ្នាសេនាប្រមុខមិនទាន់ស៊ើបដឹងការពិតមិនអាចដាក់ទូម៉ែទី4បានទេ មិនអាចទេមានកងទ័ពម្នាក់ណាល្អទៅពេលម៉ែនៅពីក្មេងឃើញច្រើនណាស់អ្វីត្បិតតែថាការពាររាតែចុងក្រោយឃើញប្រាក់កដដណ្ដើមឃើញស្រីក៏ចាប់រំលោភសម្លាប់ទាំងមនុស្សដុតទាំងភ្លើង ណែម៉ែ ឯងឈប់ប្រកែកហើយឲ្យកូនសោធំនោះមកម៉ែទុកឲ្យម៉ែយកទៅឲ្យពួកអាក្រក់ទាំងអស់នោះឲ្យមកបាន ឆៃ ទេ ជឿនៅឃើញវិធីជួយម៉ែទី4ហើយម៉ែស្គាល់ឆៃជឿហើយគឺមានវិធីច្រើនណាស់ម៉ែមិនដឹងទេ 4ថ្ងៃហើយកន្លងផុត4ថ្ងៃហើយម៉ែមិនចង់ឲ្យប្អូនទី4វេទនាទៀតម៉ែយល់សពឃើញគេចិត្តដាច់ខ្យល់ហើយនៅក្តាប់កូនសោធំនោះជាប់ថាត្រូវប្រកុលឲ្យឯងគេល្អនឹងឯងណាស់អញ្ចឹងឯងមិនអាចបើកភ្នែកមើលគេវេទនាមិនខ្វ ខ្ញុំ ល់ មិនអាចមិនខ្វល់ពីម៉ែទី4ទេ ឲ្យកូនសោធំនោះមកម៉ែមក ខ្ញុំមិនអាចម៉ែទេ ឯងមិនឲ្យហ៎ម៉ែរកខ្លួនឯង អ្នកម៉ែ អ្នកដន្លង ពីវិនបើថ្ងៃក្រោយឯងអាចក្តប់ក្តាប់ឈីងហ្វុងនៀនមែនត្រូវតែខំប្រឹងទើបបានព្រោះម្ដាយឯងខំប្រឹងអស់ពីចិត្តដើម្បីឯងណា បងធំបងអង្គុយសម័យដេកសម័យក៏ចង់បានកូនសោធំនឹងត្រាតនេះដែរពួកបងឈ្នះហើយខ្ញុំយកត្រានឹងកូនសោធំនេះប្រកល់ឲ្យពួកបង ឆើរបស់ទាំងនេះជារបស់ពីវិនស្រាប់ហើយ ឈប់សិនពេលណាឲ្យបងថ្លៃលែងប្អូនទី ទុកចិត្តចុះប្អូនទី3រឿងដែលខ្ញុំសន្យានឹងឯងច្បាស់ជាធ្វើបាន អ្នកម៉ែកូនសៅធំនឹងត្រានេះមិនអាចប្រគល់ឲ្យអ្នកម៉ែជ្រឿងរហូត 4កូនប្រុសជីវិតម៉ែទី4ឯងទៅសំខាន់ អ្នកម៉ែម៉ែចាំបានទេម៉ែតែងសរសើរម៉ែទី4នៅចំពោះមុខខ្ញុំម្ដងហើយម្ដងទៀតម៉ែថាបើខ្ញុំរៀនតាមគាត់តែពាក់កណ្ដាលនោះម៉ែស្កប់ស្កល់ម៉ែជួយថាម៉ែទី4អាចចោះញោមជាមួយនឹងពួកព្រាយបិសាចទាំងនេះដែរទេអាចអន់ក្បានដល់ពួកគេដែរទេពួកគេធ្វើគឺចង់គម្រាមពួកជើង តែម៉ែទី4ឯងល្អនឹងឯងណាក៏លះបង់ដើម្បីគ្រួសារជាងច្រើនដែរម៉ែមិនចង់ឲ្យគេវេទនាទៀត បើម៉ែទី4ដឹងថាខ្ញុំគឺជាជើងពីរជើងដែលទុនខ្សោយគ្មានមហិច្ឆតាដោយការមុនគាត់រឹតតែឈឺចិត្តទៀតជើងពីរវិនឯងចាចេញពីគ្រួសារជើងទៅ ប្រហើនជាងពីចឹងឯងមានសិទ្ធអីដេញពីវិនទៅគេជាបងប្រុសឯងក្រោយពុកឯងស្លាប់បងប្រុសដូចឪពុកឯងយល់ទេ មែនហើយអ្នកប្រុសទី2 លោកពូគឺជាមេគ្រួសារក្នុងបណ្ដាំក៏បានសរសេរថារឿងគ្រួសារជើងថ្ងៃក្រោយគឺឲ្យម៉ែទី4ជាអ្នកសម្រេចនៅពេលនេះម៉ែទី4ត្រូវកងទ័ពថៃភិញចាប់ទៅគាត់បានប្រាប់ពួកគ្នាដឹងឮថាឲ្យខ្ញុំជាអ្នកគ្រប់គ្រងគ្រួសារនេះនៅពេលនេះខ្ញុំដេញឲ្យចេញឯងចេញឬមិនចេញ យើងមិនចាញ់វាយ៉ាងម៉េច មិនចេញមែនទេអាគង់យកដំបងឲ្យយើង ឯងក៏ដេញតាមយើង ឯងមិនទៅទៀតទេ ពីចឹង ឯងសាក់ប៉ះយើងមើលឯងនឹងលែងបានជួបខាងប៉ៅឈី អាចចង្រៃឯងទៅឬអត់មិនចេញមែនទេ ពីចឹងបើឯងហ៊ានវាយកូនយើងមួយដំបងខាងប៉ៅឈីនឹងត្រូវគេវាយ10ដំបងសាក់មើលទៅ ហើយកុំអី កុំអី អ្នកប្រុសធំគេឈួតមែនតែនហើយចូលទៅក្នុងសិនទៅបោះយប់មិញយើងឮអ៊ំប្រុសថាយប់នេះនឹងចាប់ខាងប៉ៅឈីទៅសួរចម្លើយ នៅនឹងជិះទៀតទេ នឹងសួរដល់មេឃភ្លឺក្នុងពេលដែលឯងដេកស្រួលខាងនោះនឹងដាក់ម្ដងមើលរពត់ អាគូនអាកាត់ទៅយូនៅអាសៀមក ុំអីចង់ឲ្យប្អូនទី4ស្លាប់ហ៎ ចាំយកសាកសពខាងប៉ៅឈីទៅ អាចង្រៃអើយ អ
វាយទៅស្រីផ្ដាច់ទ្រព្យប្រោចោលបេផ្កានឹងរន្ទះត្រូវរន្ទះបាញ់ដោយវេទនាស្លាប់ដោយវេទនាស្លាប់ដោយវេទនាទ្រព្យប្រោចោលបេផ្កានឹងត្រូវរន្ទះបាញ់ស្លាប់ដោយវេទនានឹងត្រូវរន្ទះបាញ់ស្លាប់ដោយវេទនាប្រោចោលបេផ្កានឹងត្រូវរន្ទះបាញ់ស្លាប់ដោយវេទនាបាញ់ស្លាប់ដោយវេទនាឆាជីវខ្ញុំមិនចង់មិនបានឃើញលោកទៀតទេលោកដឹងទេថាមនុស្សម្នាក់ស្រាប់តែបាត់បង់អ្នកដែលដឹងចិត្តខ្លួនមានអារម្មណ៍យ៉ាងម៉េចទេក្នុងពេលលោកបាត់ខ្លួននេះខ្ញុំដេកក្រាបលើតុនេះយល់សប្2ដងក្នុងយល់សប្ឃើញថាលោកមកវិញដោយសុខសប្បាយមកជួយឈិញហ្វាំងនៀនដឹងថាខ្ញុំសប្បាយចិត្តប៉ុណ្ណាទេខ្ញុំសប្បាយចិត្តដល់ថ្នាក់បរិយាយមិនបានអូនទី3បងឆាជីវ មិនអីទេអូនទី3ពួកយើងឈប់ធ្វើក្រុមការពារស្អីនោះទៀតទៅហៅបងប្អូនយើងទៅបាក់សាជាវិញទោះគ្មានការរកស៊ីដឹកជញ្ជូនពួកយើងមានបបរហូបបបរមានបាយហូបបាយទៅព្រោះពេលនេះពួកយើងមានប្រាក់ច្រើនណាស់មែនហើយយប់នេះសេនាប្រមុខមកវិញសុំគាត់លាឈប់ទៅបងឆាជីវពេលនោះអ្នកស្រីទី4ឲ្យបងធ្វើជាមេក្រុមរងនៅអ៊ូស៊ីគ្រាន់តែចង់ឲ្យបងជួយរៀសនៅអ៊ូស៊ីតែប៉ុណ្ណោះពេលនេះអ្នកស្រីទី4ត្រូវពួកគេចាប់យកទៅស្លាប់រួមមិនទាន់ដឹងហេតុអីបងត្រូវខ្វល់ពីពួកគេទៅបងឆាជីវខ្ញុំជឿថាទេវតាមានភ្នែកលោកម្ចាស់ជាងនិងអ្នកស្រីទី4ធ្វើរឿងល្អច្រើនណាស់លើកនេះពួកគាត់ច្បាស់ជាអាចឆ្លងផុនស្ដាប់ខ្ញុំទៅសម្រាប់សិនទៅភ្ញាក់ឡើងចាំរកវិធីទៀតបងមិនបានដេក2ថ្ងៃហើយមែនហើយមកជួយរៀបអីវ៉ាន់តិចទៅចូលទៅដេកបើផ្លែតទៅលឺឡើងឆាប់ទៅមានការអីគ្រប់គ្នាកុំខ្វល់ពីខ្ញុំអីខ្ញុំចេញទៅរកវិធីបងឆាជីវបងឆាជីវឈប់សិនចង្រៃយ៉ាងម៉េចទៀតហើយខ្ញុំមានការសួរមេក្រុមធំចង់សួរជើងរឿងអីចង់សួរជើងថាយើងឃុំខាំងប៉ៅឈីនៅណាអញ្ចឹងមេក្រុមរឿងដែលខ្ញុំចង់សួរមិនពាក់ព័ន្ធនៅខាងប៉ៅឈីទេចង់សួររឿងអីខ្ញុំចង់សួរមេក្រុមថាត្រូវប្រមូលថ្លៃការពារឲ្យគ្រប់ក្នុងរយៈពេល5ថ្ងៃ6ថ្ងៃបានទេមិនបានដើម្បីប្រមូលថ្លៃការពារឲ្យគ្រប់ប្រានធ្វើដៃអីក៏បានដែរអត់អោនឲ្យគេខ្លះទៅបានទេមិនបានត្រូវប្រមូលឲ្យគ្រប់ 60000 តម្លឹង 69999តម្លឹងបានទេមិនបានឡោះមិនបាច់5ថ្ងៃទេយប់នេះខ្ញុំនឹងចាត់ចែងរឿងនេះឲ្យរួចនេះពិតជាលប់មែនលោកម្ចាស់ខឹងសេនាប្រមុខគួរទៅដល់ទ្វារក្រុងហើយយើងឲ្យឯងបងថ្លៃការពារឯងស្ដាប់លឺទេលឺអត់ឲ្យអត់តកែឈិនលោកអីទៀតបងឆាជីវធម្មតាបងក៏ជាមនុស្សល្អដែរអ្មេចក៏ស្រាប់តែខ្លាចទៅជាអញ្ចឹងវិញពេលនេះបងគួរស្អប់ជាងផឹងខឹងនោះទៀតកុំនិយាយច្រើននឹងយើងអីឆ្លើយមកឲ្យឬអត់បងជីវពេលនេះខ្ញុំពិតជាគ្មានប្រាក់មែនចាំមកខំឲ្យខ្ញុំសម្លាប់ខ្លួនទើបសប្បាយចិត្តអីឯងចង់សម្លាប់ខ្លួនមែនទេអាប៉ាបាត់យកខ្សែពួរមកបាត់ចង់ទៅបងឆាយជីវមានរឿងអីលោឡាម្លេះមានរឿងអីលោឡាម្លេះពួកគេជានរណាពុកម្ដាយនិងប្រពន្ធខ្ញុំឯងកុំប្រភ័យពួកគេឲ្យសោះណាមកកាន់តែល្អដាក់ខ្នោះពួកគេនាំទៅសាលាស្រុកទាំងអស់គ្នាទៅបាត់ឯងកុំធ្វើប្រេះដាក់ឯងកុំធ្វើប្រេះដាក់ឯងចាប់ពួកយើងឯងចង់ចាំវិញបើឯងមិនចង់ឲ្យពួកគេកើតស្អីទេយកប្រាក់8000តម្លឹងយកមកបដូរមនុស្សទៅនាំគេទៅទៅមកអញ្ចឹងណាទៅមិនក៏អញ្ចឹងចៅប្រុសណែហូបមាន់មួយទៅអរគុណលោកតាឆ្លាតច
កែចុង អូបងឆាយជាវមកផឹកតែអី ពេលណាឲ្យថ្លៃការពារខ្ញុំគ្រប់8000តម្លឹង ខ្ញុំប្រាប់បងហើយតើពីថ្ងៃទៀតខ្ញុំនឹងឲ្យបង4000តម្លឹងសិន អញ្ចឹងបានន័យថាមិនឲ្យ បត់ទេ ឥឡូវមកតាមយើង ហេកូនប្រុស អេកូនប្រុស ហេតុអីក៏ចាប់កូនប្រុសខ្ញុំ ចាប់អ្នកផ្ទះគេដាក់នោះឲ្យនាំយកទៅតើលឿនឡើង ទៅកុំអីកូនប្រុសចាប់គេចាប់គេអត់ដល់ទៅកុំចាប់ខ្ញុំកុំចាប់ខ្ញុំ ដើរទៅ កុំវាយអីកុំវាយគេឲ្យស្លាប់សុំបងកុំអីធ្វើស្អីហ្នឹង ខ្ញុំយករបស់មួយឲ្យឯងមើលថ្ងៃនោះខ្ញុំបានប្រាប់ច្បាស់លាស់ហើយថាបើកូនប្រុសឯងហ៊ានវាយកូនប្រុសខ្ញុំមួយដំបងស្រីម្នាក់នោះនឹងត្រូវគេវាយ10ដំបងវិញខ្ញុំរាប់ច្បាស់ណាស់កូនចង្រៃឯងនោះវាយកូនខ្ញុំលើសពី4ដំបងតែណាហើយចុះខ្ញុំឲ្យបងថ្លៃវាយស្រីនោះត្រឹមតែ40ដំបងទេឈាមនេះគឺប្អូនទី4ក្អួតចេញមក ឆាប់ចេញទៅភ្លាមឆាប់ចេញទៅ ជៀសចាញ់បន្តែងអរគុណ ឈាមច្រើនណាស់ម៉ែទី4ឯងម៉ែទី4ឯងហូរឈាមច្រើនណាស់ ណែម៉ែថ្ងៃក្រោយដេកចាសោផុងទៅស្រីម្នាក់នេះនិយាយអីធ្វើអ្វីក៏ដោយចុះមិនចាំបាច់ខ្វល់ពីគេទេ មិញក្រែងឯងថាទៅរកឆាយជាវអីស៊ើបដឹងទេស៊ើបដឹងពីដំណឹងប្អូនទី4ទេ អាយ៉ាអ្នកដន្លងឆាយជាវមិនដឹងផឹកថ្នាំស្អីខុសទេឬពីចឹងថាគេមិនខ្វល់ពីរឿងអ្នកស្រីទី4ទេគិតតែពីចាប់ប្រពន្ធកូនថៅកែទៀមអង្គបង្ខំឲ្យពួកគេឲ្យថ្លៃការពារ ម៉ែចង់ ម៉ែចង់ទៅណា យ៉ាងម៉េចហ្នឹងមិនអីទេហ៎ មិនអីទេម៉ែទៅរកផឹងខឹង ម៉ែសុខភាពមិនសូវល្អទុកឲ្យខ្ញុំទៅវិញណា ឲ្យម៉ែទៅម៉ែចង់សួរអាចង្រៃនោះថាគេចង់យ៉ាងម៉េចគេចង់វាយប្អូនទី4ឲ្យស្លាប់ទេបើមិននោះឲ្យគេវាយស្លាប់ទាំងម៉ែដែរទៅ ណែម៉ែលបងផឹងខ្ញុំបារម្ភខ្លាំងណាស់ធ្វើដំណើរពីក្រៅក្រុងមកដល់ផ្ទះខ្ញុំឃើញមានអ្នកសុំទានច្រើនណាស់ភីច្រើនគឺសុទ្ធតែបាត់ទ្វារខ្ញុំទៅសួរជើស្ដាប់បញ្ជាថ្នាក់លើសេនាប្រមុខធំផ្ដាំខ្ញុំឲ្យផ្ដាំទៀតថាឧស៊ីមិនអាចចលាចលបានឡើយត្រូវតែរងរឿងត្រូវតែធ្វើជាគំរូដល់ខេត្តផ្សេងទៀតតើពួកយើងគួរធ្វើយ៉ាងម៉េចទៅទើបអាចធ្វើបាននោះតើលោកមានច្បល់យ៉ាងណាដែរយើងពិតជាគិតមិនចេញសោះហេសេនាប្រមុខចាត់ចែងឧស៊ីឲ្យបានល្អគឺពិតជាសំខាន់ណាស់ថ្ងៃនេះលោកទើបតែមកវិញនឿយហត់ហើយអញ្ចឹងចុះថ្ងៃនេះសម្រាប់មួយថ្ងៃសិនទៅសេនាប្រមុខខ្ញុំបានត្រៀមម្ហូបស្រុកកំណើតខ្លាជុំឲ្យលោកភ្លួតដែរខ្ញុំនៅចាំបានថាលោកចូលចិត្តហូបអីទៀតមែនទេបើអញ្ចឹងឆាម្ទេសក្រហមបានទេច្បាស់ជាមានឆាទាឆាំងទៅមួយក្បាលពីរនីលសាច់វាគឺល្អណាស់យើងខានហូបជុំមកហើយមិនចឹងទៀតនៅពេលដែលហូបរួចហើយនោះខ្ញុំណែនាំមនុស្សម្នាក់ឲ្យលោកបានស្គាល់ការពិតទៅម្នាក់នេះទើបជាថៅកែឈិញហ្វឹងនាងពិតប្រកបណាថៅកែពិតប្រកបអញ្ចឹងឯង សូមគោរពសេនាប្រមុខ សេនាប្រមុខសូមណែនាំឲ្យស្គាល់ម្នាក់នេះគឺជាអ្នកប្រុសធំដែលជាកូនច្បងនៃគូសាជាងម្នាក់នេះគឺជាអ្នកស្រីធំនៃគូសាជាងម្នាក់នេះវិញគឺជាមេការចាស់របស់ឈិញហ្វឹងនាងខ្ញុំលើមេក្រុមធំថាគ្រូសាពួកអ្នកកើតរឿងជាច្រើនតែទុកចិត្តចុះខ្ញុំមិនសួររឿងផ្ទាល់ខ្លួនទេទីពូអ្នកនឹងធំជាងគេនៅអ៊ូស៊ីខ្ញុំច្បាស់ជាធានាសុវត្ថិភាពឈិញហ្វឹងនាង អរគុណសេនាប្រមុខ សូមជឿហូបបណ្ដាជជែកម្ដាយទៅ អញ្ជើញ សេនាប្រមុខរាយការណ៍សេនាប្រមុខខាងក្រោយមានគ្នារាប់សិបនាក់ពួកគេដឹងថាលោកនៅទីនេះក៏មកប្តឹងលោកជាពិសេស ប្តឹងឯងពួកគេជាអ្នកណា ពួកគេសុទ្ធតែជាតកែទៀមអង្គរួមទាំងអ្នកផ្ទះពួកគេទាំងអស់រាប់សិបនាក់អូយចំមែនហើយចំលោកមិនដឹងមើល ចាំបាត់ទេ គួរធ្វើមិនទៅ យ៉ាប់ហើយមក ចេញមកហើយចេញមកហើយចេញមកសេនាប្រមុខជួយផងលោកទៅជួយពួកខ្ញុំចេញមុខជួយពួកខ្ញុំសេនាប្រមុខលេខផ្ទះខ្ញុំទៅ សូមស្ងាត់សិនទៅថៅកែទាំងអស់គ្នាមានរឿងអីកើតឡើងទៅ សេនាប្រមុខឆាយជាវដែលជាមេក្រុមរងនោះបង្ខំឲ្យពួកខ្ញុំឲ្យថ្លៃការពារពួកខ្ញុំគ្មានប្រាក់ឲ្យគេក៏ចាប់ពុកម៉ែនិងប្រពន្ធខ្ញុំទៅឆ្នាំនេះឪពុកខ្ញុំអាយុជាង80ឆ្នាំហើយមែនហើយអ្នកផ្ទះខ្ញុំក៏ត្រូវគេចាប់ទៅដែរគេឲ្យកូនចៅចាប់នៅផ្ទះខ្ញុំទៅ
ឃុំនៅទីណាក៏ពួកខ្ញុំមិនដឹងពិតជាហួសហេតុមែនទែន សេនាប្រមុខខ្ញុំណាប្រមុខពេលនេះលោកមិនដាច់ហើយទៀមកពួកយើងក៏ត្រូវបិទមិននឹងមានប្រាក់ឲ្យថ្លៃការពារច្រើនអញ្ចឹងទៅមែនហើយពួកយើងចំណេញមិនគ្រប់ឲ្យថ្លៃការពារផងសេនាប្រមុខបើសិនជាអញ្ចឹងបន្តទៀមកពួកខ្ញុំមានតែបិទទ្វាររហូតតែម្ដងទេ ចេញសេនាប្រមុខលោកមកវិញហើយសូមគោរពមីក្រុមធំឬមីក្រុមនេះគឺគួរឲ្យស្អប់ខ្លាំងណាស់ខ្ញុំបានប្រើគ្រប់វិធីបង្ខំឲ្យពួកគេឲ្យប្រាក់ឲ្យបានហើយទុកចិត្តចុះមុនមេឃភ្លឺខ្ញុំច្បាស់ជាបង្ខំពួកគេឲ្យបកគលប្រាក់គ្រប់ អូយតាមពិតគេបជាទេតាមពិតគេសោះ គឺជាគេសោះមេក្រុមធំគ្រប់គ្រងកូនចៅបែបណាខ្ញុំបានប្រាប់គ្រប់គ្នាយ៉ាងច្បាស់ហើយថារឿងទី1ដែលតបថៃភីងពួកយើងត្រូវធ្វើដំបូងគេគឺធ្វើឲ្យគ្រប់គ្នារស់នៅដោយសុខសប្បាយចំណែករឿងទី2វិញក៏រស់នៅដោយសុខសប្បាយដែររឿងទី3រឿងទី4រឿងទី5ក៏ដូចគ្នាដែរលោកបាយជាហ៊ានឲ្យកូនចៅធ្វើផ្ដេសផ្ដាស់នៅអ៊ុយស៊ីទៅវិញអញ្ចឹងមែនទេ សេនាប្រមុខពួកយើងបានធ្វើផ្ដេសផ្ដាស់នោះទេមេក្រុមធំនិយាយត្រូវបើមិនប្រមូលថ្លៃការពារក្រុមការពារនឹងគ្មានស្បៀងហើយបើគ្មានស្បៀងគឺគ្មានកម្លាំង ឯងធ្វើឬមិនក៏បីធ្វើបាបប្រជារាស្ត្រនៅនៃជាពាក្យផ្ដេសផ្ដាស់ទៀត មេក្រុមធំអ្នកដែលមកកប់បីនឹងរៀននឹងធ្វើបាបរៀនមិនមែនខ្ញុំទេគឺជាលោក ផ្ដេសផ្ដាស់មែន លោកបញ្ជាឲ្យខ្ញុំប្រមូលឲ្យគ្រប់ 60000 តម្លឹងក្នុងរយៈពេល 5 ថ្ងៃ6ថ្ងៃក៏មិនបាន យើងមិនបាននិយាយអញ្ចឹងទេ លោកនៅប្រាប់ខ្ញុំទៀតថាមិនថាប្រើធ្វើដៃអ្វីនោះទេចាំប្រពន្ធកូនពួកគេក៏ដោយបង្ខំឲ្យពួកគេចងកក៏ដោយក៏ត្រូវទៅបកគលថ្លៃការពារដែរ នៃជាផ្ដេសផ្ដាស់មែន លោកនៅប្រាប់ខ្ញុំទៀតថាបាន 59999 តម្លឹងក៏មិនបានដែរ ពួកឯងលោឡាឆែតហើយនៅឆាយជឿឯងនេះជាពិតជាផ្ដេសផ្ដាស់មែនយើងមិនជឿថាមីក្រុមធំឲ្យឯងធ្វើអញ្ចឹងនោះទេទោះបីជាគេឲ្យឯងធ្វើហេតុអីបានចែងធ្វើមែនឯងកាយប្រាប់ជើងបានដែរឯងមិនអាចធ្វើរឿងអញ្ចឹងនៅអ៊ូស៊ីឲ្យចរាចរបានទេ លោកសេនាប្រមុខខ្ញុំមិនបានទៅរកលោកទេខ្ញុំមិនបានប្រាប់លោកទេ មែនហើយឯងបានទៅរកជើងឯងគ្រាន់តែសួររឿងពាក់ព័ន្ធជាមួយនឹងរឿងខាងប៉ៅឈី ខ្ញុំចង់សួរលោកពីរឿងអ្នកស្រីទី4មែនខ្ញុំចង់ដាស់តឿនលោកកុំធ្វើឲ្យអូស៊ីចលាចលដែរ យើងធ្វើឲ្យអ៊ូស៊ីចរាចរអញ្ចឹង មែនលោកចាំអ្នកស្រីទី4ធ្វើឲ្យអូស៊ីចលាចលហើយលោកក៏បានជាប្រើមនុស្សថោកទាបឲ្យធ្វើជាមេក្រុមធំអញ្ចឹងរត់ទៅធ្វើឲ្យអូស៊ីចលាចល ឯងនៅមិនបិទមាត់ទៀតទេ សេនាប្រមុខលោកសួរតកែគ្រប់គ្នាទៅលោកសួររៀសនៅអូស៊ីគ្រប់គ្នាទៅថាអ្នកស្រីទី4ធ្លាប់ធ្វើរឿងអ្វីខ្លះទៅហើយគាត់ធ្វើឲ្យមនុស្សប្រមាណអ្នកទៅមានបាយហូបមនុស្សម្នាក់គ្រប់គ្នាគោរពអញ្ចឹងគឺបានជាចាប់ដាក់គុកទៅវិញពេលនេះគឺបាត់ដំណឹងឈឹងស្លាប់រស់មិនទាន់ដឹងសួរគ្រប់គ្នាទៅថាមិនអាចផិតភ័យអូស៊ីមិននឹងអាចមិនចលាចល មែនហើយស្ដាប់ ហើយស្ដាប់ប្រមុខហើយមែនហើយជាការពិតណាស់ មែនហើយ លោក មែន ចង់ ហើ សេ យ ទី4ទៅពួកខ្ញុំពិតជាភ័យខ្លាចមែនហើយពួកយើងគ្រប់គ្នាសិតតែ ខ្ញុំបានចាប់ខាងប៉ៅឈីគ្រាន់តែចង់ស៊ើបឲ្យបានច្បាស់រឿងគេជាមួយនឹងប្រុសម្ចាស់ឆ្កែនោះទេខ្ញុំមិនបានដាក់ទណ្ឌកម្មគេឡើយសេនាប្រមុខវិស្រីទុនខ្សែ40ដំបងមិនហៅថាដាក់ទណ្ឌកម្មទៀតទេឯងបានលឺមកពីណា សេនាប្រមុខនេះជាឈាមប្អូនទី4ខ្ញុំគឺស្រីម្នាក់នោះគេប្រាប់ខ្ញុំដោយផ្ទាល់មាត់ថាគេឲ្យផឹងខឹងវាយប្អូនទី4ខ្ញុំវាយដល់ក្អួតឈាមច្រើនអញ្ចឹងមិនជឿសួរគេទៅ ខ្ញុំមិនដឹងថាគេប្រាប់អីដល់អ្នកស្រីខ្លះទេខ្ញុំគ្រាន់តែប្រាប់ឲ្យផឹងខឹងឃុំអ្នកស្រីទី4ទុកនៅទីនេះមិនបានដាក់ទណ្ឌកម្មគេទេពួកឯងនាំខាងប៉ៅឈីចេញមកបាទហើយកែទាំងអស់គ្នាគ្រប់គ្នាកុំស្ដាប់ការបញ្ចុះបញ្ចូលរបស់គេអីសេនាប្រមុខមិនអាចសុកចិត្តចាប់ខាងប៉ៅឈីឡើយហើយពួកយើងឆែកឆេរមួយសម្បត្តិដែលគេតាក់ទងនឹងប្រុសម្ចាស់ឆ្កែនោះនៅក្នុងផ្ទះគេ លោកម្ចាស់ខឹងពីមុនលោកធ្លាប់ឆ្លងឆ្លើយសម្បត្តិគ្នានឹងមន្ត្រីឆ្កែត្រកូលលីននោះដែរទេលោកនឹងគេរាប់អានគ្នាអស់រាប់សិបឆ្នាំទៅហើយបានតែផ្ទះលោកឆៃឆេខ្ញុំគិតថាសម្បត្តិនោះដាក់មួយកន្ត្រកក៏មិនអស់ផង កំណត់ហេតុខាងប៉ៅឈីសរសេរថាឲ្យតបឈិញក្លាហានបន្តិចជោគឈ្នះពួកចៅរំវិញបែបនេះមិនគ្រប់តបថៃភីងហើយ លោកនឹងចាំបានទេថាពេលដែលប្អូនស្រីលោកត្រូវតបថៃភីងបំទុះស្លាប់នៅថ្ងៃទី7លោកនិយាយស្អីខ្លះនៅមុខភ្នោគេលោកថាសង្ឃឹមថាទេវតាថៃរសា
ឲ្យពួកមេតបថៃភីងចាញ់ក្នុងសង្គ្រាមដែលស្លាប់វេទនាលោកនៅច្អល់ទៅលើមេឃដាក់បណ្ដាសាស្ដេចហុងសៀវឈៀនពួកយើងឲ្យស្លាប់ហើយនៅគ្មានកូនចៅតពូជ អូគេនិយាយ គេ ចឹង និយាយចឹងមែនតើ ឯងនឹងជឿប្តីផ្ដាស់ហើយ ពេលនោះអ្នកសែនភ្នោប្អូនស្រីលោកមកដល់100នាក់ផងក៏រាប់សិបនាក់ដែរគ្រប់គ្នាសុទ្ធតែអាចធ្វើសាកសីសេនាប្រមុខនិយាយគ្រប់មាត់ថានឹងចង់ឲ្យអូស៊ីស្ងប់សុខតាមពិតរឿងនេះងាយស្រួលធ្វើទេចាប់ផឹងខឹងរាប់ឆ្នាំមកនេះគេយកថ្លៃដឹកជញ្ជូនច្រើនធ្វើឲ្យអ្នកអូស៊ីគ្រប់គ្នាហូមកថ្លៃបើគ្មានគេទេគ្រប់គ្នានឹងហូមកថោកហើយលោកបារម្ភពីសន្តិសុខនៅអូស៊ីងាយស្រួលដោះស្រាយទេឆែកឆេរផ្ទះផឹងខឹងទៅប្រាក់កខ្វក់ដែលប៉ាពូរបស់គេរកបានគ្មាន20,000តម្លឹងក៏មាន10តម្លឹងដែរយកប្រាក់នោះទិញកឲ្យប្រជារាស្ត្របើអញ្ចឹងចង់សួរថាអ្នកណាគេហ៊ានទៅលួចអង្គទៅលោកចង់ឲ្យគ្រប់គ្នាគ្រប់គ្រងនគរថៃភីងនឹងងាយស្រួលទេកាត់ក្បាលផឹងខឹងទៅធានាថារាជអូស៊ីនឹងដឹកនាំទៅអបអរហើយនឹងទៅស្រែកថានគរថៃភីង10000ឆ្នាំគ្រប់គ្នាមែនទេ មែនហើយដូចជាបានល្អពួកយើងគ្រប់គ្នាសិតទៅវេទនាព្រោះផឹងខឹងពួកយើងត្រូវគេធ្វើបាបអស់ជាង20ឆ្នាំមកហើយ គ្រប់គ្នាជីវិតមនុស្សមាន10ឆ្នាំប្រហែលលើកពួកយើងវេទនាគ្រប់គ្រាន់ហើយយើងស្រែកឲ្យលឺប្រាប់សេនាប្រមុខថាបំរុងក្នុងចិត្តរបស់រាជអូស៊ីគឺចាប់ផឹងខឹង ចាប់ផឹងខឹង ឆែកផ្ទះផឹងខឹង ឆែកឆេរផ្ទះផឹងខឹងកាត់ក្បាលផឹងខឹង កាត់ក្បាលផឹងខឹងកាត់ក្បាលផឹងខឹង កាត់ក្បាល កាត់ក្បាលផឹងខឹង បានហើយឆាយជូឯងក៏នឹងជឿឆ្អែតហើយដែរថៅកែទាំងអស់គ្នារឿងថ្ងៃនេះខ្ញុំនឹងស៊ើបឲ្យបានច្បាស់លាស់គ្រប់គ្នាទៅវិញសិនចុះ លោកសេនាប្រមុខរឿងនេះចាំខ្ញុំបកស្រាយប្រាប់លោកម្ដងមួយក៏បានដែរពួកប្រជារាស្ត្រទាំងអស់នេះគឺសុទ្ធតែនិយាយកុហកទាំងអស់គ្នានឹងអូយ អញថាយើងកុហកក៏បានដែរតែតើការគ្រប់គ្នាអាចរួមដៃគ្នាកុហកដែរហើយអ្នកនៅអូស៊ីទាំងអស់រួមដៃគ្នាមូលប្រកាច់ឯង នៅឈរធ្វើទៀតចាប់គេដាក់ខ្នោះភ្លាមទៅ អ្នកដែលមានភាពជាមនុស្សសុទ្ធតែចង់ឲ្យឯងឆាប់ស្លាប់ អូយ ល្អ ឡោះ វាបានល្អវាបានល្អប្អូនទី4 ឆៃជាវលោកវាយបានល្អជួយវាយឲ្យខ្ញុំថែមប្រមាណរំពាត់ទៀតជួយរេអូស៊ីទៅ ល្អ